ប៉ាយើងនឹងទៅទឹកហើយកូនកុំអារម្មណ៍អីប៉ានឹងធ្វើជារំលងរបស់កូនតោះមិនថាអាកាសធាតុប្រែប្រួលយ៉ាងណាគ្រប់យ៉ាងនៅតែដូចដើមអ្នកអាចទុកចិត្តលើក្បឿងស៊ីម៉ង់ SCG ដែលមានគុណភាពល្អបំផុតយើងធ្វើការឥតឈប់ឈរដើម្បីអភិវឌ្ឍគុណភាពក្បឿងរបស់យើងវាត្រូវបានឆ្លងកាត់ការធ្វើតេស្តយ៉ាងម៉ត់ចត់ក្បឿងស៊ីម៉ង់ SCG ស្តង់ដារ ISO តែមួយនៅអាស៊ានក្បឿងត្រូវបានផលិតឡើងមានច្រើនពណ៌និងជាប់បានយូរស្លាកសញ្ញាដ៏ទុកចិត្តនេះគឺជាការធានារបស់អ្នកលោកអ្នកអាចទុកចិត្តលើ SCG ក្នុងការផ្តល់ជូននូវក្បឿងស៊ីម៉ង់ដែលមានគុណភាពនិងការពារខ្ពស់SCG សម្រាប់អ្នកគ្រប់គ្នានិងមនុស្សគ្រប់រូបដែលអ្នកស្រឡាញ់